ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំអនុមរំប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់យើងចា៎អត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថានៅចាំគាត់បានទេបងប្អូនអតីតតារាចម្រៀងអ្នកនាងគឹមលក្ខិណាក្រោយពីបាត់មុខពីសិល្បៈយូរពេកធ្វើឲ្យមហាជនលន់មាត់ថាចាដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវទាក់ទងទៅនឹងអ្នកនាងគឹមលក្ខិណាតើបាត់មុខពីសិល្បៈយូរនេះធ្វើឲ្យមហាជនយើងលន់មាត់យ៉ាងណាខ្លះនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចា៎ជឿជាក់ថាមហាជនជាច្រើនបានជ្រាបស្គាល់ច្បាស់ពីគេឈ្មោះដ៏ល្បីល្បាញរបស់អ្នកនាងគឹមលក្ខិណាដែលពីមុនជាតារាល្បីប្រចាំប្រលោមខំនៅសម័យហងមាសក៏បានមានប្រជាប្រិយភាពនិងល្បីល្បាញខ្លាំងនោះបានបាត់មុខពីប្រភពសិល្បៈចម្រៀងជាច្រើនឆ្នាំណាស់មកហើយបន្ទាប់ពីអ្នកនាងបានរៀបការនឹងចេញទៅរស់នៅតាមប្តីឯទឹកដីសហរដ្ឋអាមេរិកមកជាក់ស្ដែងបន្ទាប់ពីការចាក់ចេញពីវិស័យសិល្បៈរបស់អតីតតារាចម្រៀងដ៏ល្បីឈ្មោះគឺអ្នកនាងគឹមលក្ខិណានេះស្ងាត់ស្ងាត់ក្រោយទៅរស់នៅសហរដ្ឋអាមេរិកជាមួយនឹងប្តីរបស់គាត់បានធ្វើឲ្យបណ្ដាអ្នកគាំទ្ររបស់អតីតតារាចម្រៀងរូបនេះជាច្រើនអ្នកពូលពាកនឹងខ្លែងសក្តីនឹករលឹកយ៉ាងខ្លាំងហើយឬគេចាហើយពួកគេក៏ទទូចចង់ឃើញវត្តមានម្ចាស់បតអូខេណាចារបស់គឹមលក្ខិណាលេចមុខក្នុងវិស័យសិល្បៈចម្រៀងម្ដងទៀតដើម្បីមកបំពេក៏ដូចជាបំពេញការនឹករលឹករបស់អ្នកគាំទ្រដែលកំពុងទន្ទឹងរង់ចាំផ្លូវរបស់អ្នកនាងគឹមលក្ខិណាក្នុងនោះដែរមានការបង្ហោះសារជាច្រើនមកនេះខណៈឃើញតារាចម្រៀងថ្មីថ្មីច្រៀងឡើងដោយគេស្រាប់តែនិយាយពីក្តីនឹករលឹកចំពោះអតីតតារាចម្រៀងគឺអ្នកនាងគឹមលក្ខិណាដែលជាតារាចម្រៀងមួយរូបដកក្នុងដួងចិត្តរបស់ពួកគាត់ក្នុងនោះមានអ្នកគាំទ្រម្នាក់បានរំលឹកសម្ដីមួយប្រយោគលើគេហទំព័រ Facebook ថាមួយរូបថតនេះអ្នកនាងគឹមលក្ខិណាថាទោះ idol ទៅចោលយូរយ៉ាងណាក៏នៅតែចាំនៅតែស្រឡាញ់នៅតែនឹករលឹកហើយក៏នៅចាហើយក៏រំពឹងថានៅថ្ងៃណាមួយនឹងអាចឃើញ idol ក្នុងកម្មវិធីណាមួយបើអាចទៅជួបទាំងអស់នេះបញ្ជាក់ថាប្រចាំមិត្តនៅតែស្រឡាញ់និងគាំទ្រដល់អ្នកនាងគឹមលក្ខិណាខ្លាំងណាស់ហើយទន្ទឹមដែរការរងចាំមើលពីតារាសម្ដែងក៏ដូចជាស្ដាប់សំនៀងរបស់អតីតតារារូបនេះដដែលយ៉ាងណាមិញអតីតតារាចម្រៀងគឹមលក្ខិណាបានបង្សល់ចាបន្សាត់ខ្លួនចេញពីវិស័យសិល្បៈចម្រៀងបន្ទាប់ពីតារាចម្រៀងរូបនេះបានរៀបការនិងចេញទៅរស់នៅជាមួយស្វាមីឯទឹកដីសហរដ្ឋអាមេរិកដោយស្ងាត់ស្ងាត់ក្រោយគិតរហូតមកដល់ពេលនេះមានចំនួនអស់រយៈពេលជាង10ឆ្នាំមកហើយចា៎ចាំដូចនេះតបតពលមានតកតងទៅនឹងរឿងរ៉ាវរបស់អ្នកនាងគឹមលក្ខិណាដែល friend friend ក៏ដូចជាអ្នកគាំទ្រកំពុងតែនឹករលឹកដល់អ្នកនាងនោះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តជួយជួយ Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា